អាយដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលស្នើអាជ្ញាធរណែនាំប្រជាពលរដ្ឋកុំឲ្យកាត់របងលួសតាមផ្លូវលបឿនលឿនអាយដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានស្នើសុំឲ្យសម្ដេចកាឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអន្តរាគមន៍ទៅអាជ្ញាធរមូលដ្ឋានជួយអប់រំប្រជាពលរដ្ឋកុំឲ្យកាត់របងលួសនៅសងខាងផ្លូវលបឿនលឿនអាយដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលបានស្នើដូចនេះក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2022នេះបន្ទាប់ពីសង្កេតឃើញប្រជាពលរដ្ឋមួយចំនួនបានកាត់របងលួសនៅតាមដងផ្លូវលបឿនលឿននេះតាមបីដឹកគោឆ្លងកាត់អាយដាមទេសរដ្ឋមន្ត្រីបានស្នើសម្ដេចកាឡាហោមជួយអន្តរាគមន៍ទៅអាជ្ញាធរដែនដីជួយណែនាំដល់ប្រជាពលរដ្ឋកុំកាត់របងលួសទុកកុំឲ្យគោឆ្លងកាត់កុំឲ្យសត្វឆ្លងកាត់ដែលអាចបង្កគ្រោះថ្នាក់សម្រាប់ការធ្វើដំណើរសូមបញ្ជាក់ថាផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុនេះនឹងដាក់ឲ្យដំណើរការសាក់របងនៅដើមខែតុលាឆ្នាំ2022ខាងមុខនេះដោយមិនយកថ្លៃសេវារយៈពេល1ខែដើម្បីឲ្យប្រជាពលរដ្ឋបានបើកសាក់របងធ្វើដំណើរនៅលើដងផ្លូវនេះ